ស្រីគីចុនចេតីមេត្រីនៅថ្ងៃប្រហស្សបដានេះនាយករដ្ឋមន្ត្រីអង់គ្លេសលោកបូរីចនសុននឹងជួបជាមួយនាយករដ្ឋមន្ត្រីជប៉ុនលោកគីស៊ីដាដើម្បីពង្រឹងទំនាក់ទំនងការទូតនិងពាណិជ្ជកម្មនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃទី5ខែឧសភាឆ្នាំ2022 នាយករដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson នឹងជួបជាមួយនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida នៅថ្ងៃព្រហស្បតិ៍នេះដើម្បីជំរុញកិច្ចសហប្រតិបត្តិការលើវិស័យការទូតនិងពាណិជ្ជកម្មដែលជាផ្នែកមួយនៃគោលនយោបាយក្រម껃ព្រំប្រែងប្រេកស៊ីតរបស់ចក្រភពអង់គ្លេសក្នុងការធ្វើឲ្យទំនាក់ទំនងកាន់តែស៊ីជម្រៅជាមួយបណ្ដាប្រទេសនៅក្នុងតំបន់ Indo-Pacific នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍ទី5ខែឧសភាឆ្នាំ2022 ជាមួយនឹងកិច្ចពិភាក្សាដែលរំពឹងថានឹងបដោះលើវិធានការដាក់សម្ពាធលើប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ជំវិញការឈ្លានពានលើអ៊ុយក្រែនមេដឹកនាំទាំងពីរក៏នឹងយល់ព្រមជាគោលការណ៍លើកិច្ចព្រមព្រៀងការពិជិតដែលអនុញ្ញាតឲ្យកងកម្លាំងអង់គ្លេសនិងជប៉ុនធ្វើការជាមួយគ្នាផងដែរលោក Johnson បានប្រកាសកិច្ចព្រមព្រៀងស რულ ដំណើរការគ្នាទៅវិញទៅមកហៅកាត់ថា AUKUS ក្នុងភាពជាដៃគូការពិជិតដ៏សំខាន់ដែលនឹងខឿនកងកម្លាំងប្រដាប់អាវុធអង់គ្លេសនិងជប៉ុនដាក់ពង្រាយរួម នេះដើម្បីអនុវត្តការបើកបើសម្ពយុទ្ធនិងការធ្វើសកម្មភាពសង្គ្រោះក្រុមមហាត្រ័យរួមគ្នាលោកចនសិនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាក្នុងនាមជាប្រទេសប្រជាធិបតេយ្យដអអស់ចាចក្រភពអង់គ្លេសនិងជប៉ុនកំពុងបដោតលើការបង្កើតការងារដែលមានចំនួនខ្ពស់និងការធានាថាយើងនៅតែជាប្រទេសមហាអំណាចផ្នែកបច្ចេកវិទ្យាលោកបានបន្តថែមថាដំណើរទស្សនកិច្ចរបស់នាយរដ្ឋមន្ត្រីជប៉ុនលោកគីស៊ីដានឹងពង្រឹងទំនាក់ទំនងកាភិយជាតិដ៏ជិតស្និតរបស់យើងនិងពង្រឹង ភាពជាដៃគូពាណិជ្ជកម្មរបស់យើងដើម្បីជំរុញគម្រោងហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗនៅទូទាំងប្រទេសព្រមទាំងກວດត្រោដល់របៀបវារៈនៃការបង្កើនគម្រិតរបស់យើងផងដែរគូបញ្ជាថាដំណើរទស្សនកិច្ចនេះក៏នឹងសម្លឹងមើលការពង្រឹងទំនាក់ទំនងពាណិជ្ជកម្មដោយកសាងលើកិច្ចព្រមព្រៀងដែលបានធ្វើឡើងកាលពីឆ្នាំ2020កន្លងទៅនេះផងដែរដែលជាការកាត់សមគល់កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដំបូងរបស់ចក្រភពបង់លីក្រៅកិច្ចព្រមព្រៀង Brexit អតីតរដ្ឋមន្ត្រីពាណិជ្ជកម្ម អង្គលើលោករ៉េក្លឹកនឹងត្រូវបានតែងតាំងជាបេសកជនពាណិជ្ជកម្មប្រចាំប្រទេសជប៉ុន។